ីមិត្តទស្សនិកជនជាទីគោរពរាប់អាននៅក្នុងពេលនេះខ្ញុំបាទសូមលើកយកព័ត៌មានសុខភាពមួយមកជម្រាបជូនដែលមានចំណងជើងថាអនុវត្ត4វិធីនេះស្បែកវាធ្លាក់ក្រោយពីសម្រាលកូនมันមានបញ្ហាទៀតទេដូច្នេះសូមប្រិយមិត្តទស្សនិកជនតាមដានទស្សនានិងសំណាប់ដូចតទៅចំពោះលោកអ្នកដែលមិនទាន់បានចុចជាវឬក៏ Subscribe Channel របស់ខ្ញុំបាទសូមជួយចុចនឹងដាក់សញ្ញាកណ្ដឹងផងបាទដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីខ្ញុំបាទម្យ៉ាងក៏ដូចជាលោកអ្នកបានជួយលើកទឹកចិត្តដល់ខ្ញុំបាទដែលជាអ្នកផលិតវីដេអូនេះផងដែរការមានផ្ទៃពោះអាចនឹងនាំមកនូវការផ្លាស់ប្ដូរជាច្រើនចំពោះស្បែករបស់អ្នកភាពច្រើននៃសម្រស់ស្បែកត្រូវបានបាត់បង់ក្រោយពេលសម្រាលបុរួយស្បែករបស់អ្នកនឹងមិនមានភាពយឺតដូចមុនទេដោយសារតែវាធ្លាប់ប៉ោងតឹងម្ដងហើយតែមិនធ្វើទេអ្នកអាចនឹងអនុវត្តតាមវិធីងាយៗដូចខាងក្រោមនេះតាមការចុះផ្សាយរបស់គេហទំព័រសុខភាព Healthline 1. ហាត់ប្រាណការធ្វើលំហាត់ប្រាណអាចនឹងជួយដុតកម្ដៅជាតិខ្លាញ់និងធ្វើឲ្យស្បែករបស់អ្នកមានភាពរលាស់ជាងមុនសូមព្យាយាមរត់តិចៗហើយទឹកឬក៏ជិះកង់តែមុននឹងសម្រេចចិត្តធ្វើលំហាត់ប្រាណទាំងនេះអ្នកគួរក៏បីសួរគ្រូពេទ្យជាមុនសិន2. បរិភោគខ្លាញ់និងប្រូតេអ៊ីនដែលមានសុខភាពល្អការញ៉ាំប្រូតេអ៊ីននិងខ្លាញ់ដែលមានសុខភាពល្អអាចជួយអ្នកបង្កើនទំហំសាច់ដុំប្រូតេអ៊ីនក៏អាចនឹងមានផ្ទុកនៅកូឡាជែនផងដែរតម្រូវការប្រូតេអ៊ីនរបស់មនុស្សម្នាក់ៗមានភាពខុសគ្នាអាស្រ័យទៅលើការហាត់ប្រាណដែលអ្នកធ្វើក៏ដូចជាកម្ពស់និងទម្ងន់របស់អ្នកអ្នកក៏ប្រហែលជាត្រូវការប្រូតេអ៊ីនច្រើនដែរប្រសិនបើអ្នកកំពុងបំបៅកូនដោយទឹកដោះ 3. សាឡាបងប្រើផលិតផលធ្វើឲ្យស្បែកតឹងមានផលិតផលថែរក្សាស្បែកជាច្រើននៅលើទីផ្សារដែលត្រូវបានរចនាឡើងដើម្បីបង្កើនសារធាតុកូឡាជែននិងអេឡាស្ទីននៅក្នុងស្បែករបស់អ្នកគ្រឿងផ្សំដូចជាកូឡាជែនវីតាមីន C និងរីណូទីនអាចនឹងជួយឲ្យស្បែកស្ដារភាពរឹងមាំរបស់វាឡើងវិញ 4. ផឹកទឹកទឹកជួយផ្ដល់សំណើមដល់ស្បែកនិងធ្វើឲ្យកាន់តែរលោងវាអាចនឹងដុតបំផ្លាញជាតិខ្លាញ់បានកាន់តែងាយស្រួលនិងកាត់បន្ថយការរក្សាទឹកនៅក្នុងពោះរបស់អ្នកខ្ញុំសូមបញ្ជាក់ព័ត៌មាននេះត្រឹមតែប៉ុណ្ណេះបើមានចំណុចលឿនខ្វះខាតឬក៏ប្រើពាក្យសម្ដីមិនសមរម្យត្រង់ប្រការណាមួយសូមប្រិយមិត្តទស្សនិកជនមេត្តាខន្តីអភ័យទោសដល់រូបខ្ញុំបាទផងសូមអរគុណនិងសូមជម្រាបលា